គ្រាន់តែឮតំណឹងនឹងភ្លាមហើយខ្ញុំមានអារម្មណ៍ថាអត់សូវស្រួលទេក្នុងចិត្តខ្ញុំនេះទឹកភ្នែកគឺថាចាប់ផ្ដើមស្រក់ទៀតហើយណាដោយដែលទាំងអស់គ្នាបានដឹងជាងគឺថាក្រុមសមាជិក TF Family នឹងត្រូវទៅសម្ដែងជាមួយនឹងតួស្រីម្នាក់អញ្ចឹងឈ្មោះរបស់គាត់គឺខ្ញុំសូមអត់និយាយទេដោយសារតែមានអ្នកខ្លះគឺគាត់បានដឹងហើយសំខាន់តួដែលគេយកនេះគឺថា Bowen ហើយនិង Jang Ko-yeon សម្រាប់តំណែងនេះដែរសម្រាប់អ្នកផ្សេងគេឮបានសប្បាយអធម្មតាអញ្ចឹងតែសម្រាប់អ្នកដែលគាត់ fan TF ទៅគាត់យកអារម្មណ៍មួយនឹងថាពេលដែលឮតំណែងហើយវាមានអារម្មណ៍ថា sad តិចតួចដែរអញ្ចឹងខ្ញុំមិនដឹងថាពួកគាត់នឹងត្រូវសម្ដែងរឿងបែបម៉េចទេណាតែខ្ញុំគិតដល់រឿងមួយដែលគេប៉ះតួ sweet sweet អីហ៎ខ្ញុំយកអារម្មណ៍អ្នកដែលគាត់ស្រឡាញ់ idol គ្រប់គ្រង idol អញ្ចឹងពេលដែលឃើញបែបហ្នឹងមានអារម្មណ៍ថា sad អញ្ចឹងអញ្ចឹងមិនថាអារម្មណ៍មួយតែតែនិយាយរួមខ្លួនឯងថាយើងត្រឹមតែជា fan ទេគឺជា idol របស់យើងអញ្ចឹងហើយយើងអត់អាចទៅបិទសិទ្ធគាត់អត់អាចទៅហាមគាត់ឲ្យទៅមានសេរីភាពមួយណាគេអញ្ចឹងយើងត្រូវតែផ្ដល់សេរីភាពឲ្យគាត់កុំធ្វើដូច fan ចិនអីចឹងអូយខ្ញុំមិនអាចទៅអារម្មណ៍ជាប់ទេខ្ញុំទៅឯងអស់ថាអារម្មណ៍ហ្នឹងវាហូរមកដឹងខ្លួនអត់ដឹងមកពីណាគ្រាន់តែលឺអញ្ចឹងអត់ដឹងថាអារម្មណ៍ហ្នឹងពិបាកទទួលយកខ្លាំងណាស់។